នៅព្រឹកថ្ងៃទី19ខែមិថុនាឆ្នាំ2024នេះក្រសួងព័ត៌មានសហការជាមួយមូលនិធិគន្ធបុប្ផាកម្ពុជាបានរៀបចំសន្និសីទសារព័ត៌មានស្ដីពីយុទ្ធនាការ10,000រៀល10,000នាក់សម្រាប់កុមារកម្ពុជាដែលសន្និសីទនេះត្រូវបានរៀបចំឡើងនៅទីស្ដីការក្រសួងព័ត៌មានដែលមានការចូលរួមពីឯកឧត្តមនេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានឯកឧត្តមចនរិទ្ធអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអគ្គលេខាធិការក្រមប្រឹក្សាជាតិគាំពារសង្គមនិងជានាយកប្រតិបត្តិនៃមូលនិធិគន្ធបុប្ផាកម្ពុជានិងលោកខៀនទូអគ្គលេខាធិការរងក្រមប្រឹក្សាជាតិគាំពារសង្គមនិងជាប្រធានផ្នែកទំនាក់ទំនងសាធារណៈនៃមូលនិធិគន្ធបុប្ផាកម្ពុជាព្រមជាមួយអ្នកសារព័ត៌មានជាច្រើនរូបទៀតតាមការឲ្យដឹងពីឯកឧត្តមចនរិទ្ធកិត្រឹមព្រឹកថ្ងៃទី19ខែមិថុនាឆ្នាំ2024មូលនិធិគន្ធបុប្ផាកម្ពុជាបានទទួលថវិកាបរិច្ចាគពីប្រជាពលរដ្ឋតាមរយៈយុទ្ធនាការ10,000រៀល10,000នាក់នេះចំនួនជាង2,720,000ដុល្លារអាមេរិកនិងមានអ្នកចូលរួមបរិច្ចាគតាមរយៈយុទ្ធនាការនេះជាង170,000នាក់ក្នុងរយៈពេល22ថ្ងៃមកនេះទំហំទឹកប្រាក់ដែលមូលនិធិទទួលបានតាមរយៈយុទ្ធនាការនេះមានការកើនឡើងលើសពីយុទ្ធនាការពេញមួយខែនៃឆ្នាំ2023ហើយឯកឧត្តមថានេះគឺជាសញ្ញានៃភាពជោគជ័យមួយដែលជាទីមោទនៈនិងសរបញ្ជាក់ពីសន្តានចិត្តនៃការចូលរួមរបស់ប្រជាពលរដ្ឋកម្ពុជាយើងតាមការឲ្យដឹងពីឯកឧត្តមដដែលក្នុងមួយឆ្នាំមួយឆ្នាំមន្ទីរពេទ្យគន្ធបុប្ផាកម្ពុជាត្រូវការចំណាយថវិកាចំនួន42,000,000ដុល្លារអាមេរិកឡើងទៅដែលថវិកាក្នុងការបរិច្ចាគពីសប្បុរសជនទាំងអស់នេះគឺពិតជាចំណែកមួយយ៉ាងសំខាន់ក្នុងការបន្តនិរន្តរភាពចំពោះមន្ទីរពេទ្យនេះនៅក្នុងឆ្នាំ2023កន្លងទៅនេះមន្ទីរពេទ្យគន្ធបុប្ផាកម្ពុជាបានធ្វើការពិនិត្យនិងព្យាបាលកុមារនៅកម្ពុជាប្រមាណជាង10,000,000ករណីផងដែរជាមួយគ្នានេះលោកខៀនទូអគ្គលេខាធិការរងក្រុមប្រឹក្សាជាតិគាំពារសង្គមនិងជាប្រធានផ្នែកទំនាក់ទំនងសាធារណៈនៃមូលនិធិគន្ធបុប្ផាកម្ពុជាក៏បានឲ្យដឹងដែរថាយុទ្ធនាការនេះធ្វើឡើងក្នុងគោលបំណងចំនួន2ដែលទី1គឺដើម្បីចូលរួមអបអរសាទរទិវាអន្តរជាតិកុមារ1មិថុនានិងទី2ដើម្បីរំលឹកបំផុសចលនាគាគោថាវិការបរិច្ចាគចូលរួមជាមួយមន្ទីរពេទ្យគន្ធបុប្ផាកម្ពុជាដើម្បីរួមគ្នារក្សានិរន្តរភាពនៃកិច្ចដំណើរការរបស់មន្ទីរពេទ្យគន្ធបុប្ផាលោកក៏ជឿជាក់ថាតាមរយៈយុទ្ធនាការ10,000រៀល10,000នាក់នេះគឺពិតជាអាចធ្វើការផ្លាស់ប្ដូរផលវិជ្ជមានទៅលើអនាគតរបស់ទារកនិងកុមារនៅកម្ពុជាទន្ទឹមនឹងគ្នានេះដែរឯកឧត្តមនេតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានក៏បានលើកឡើងដែរថាយុទ្ធនាការនេះគឺជាចលនាជាតិនិយមធំមួយក្នុងការចូលរួមជួយកុមារកម្ពុជាហើយបន្ទាប់ពីយុទ្ធនាការនេះបញ្ចប់នៅចុងខែមិថុនាក៏ដោយក៏យើងនៅតែអាចចូលរួមបរិច្ចាគបានជារៀងរាល់ថ្ងៃព្រោះមូលនិធិគន្ធបុប្ផានេះគឺបើកចំហជានិច្ចក្នុងការទទួលនៅសប្បុរសធម៌ពីបងប្អូនប្រជាពលរដ្ឋកម្ពុជាយើងឯកឧត្តមក៏បានបន្តទៀតថាកន្លងមកសង្កេតឃើញថាប្រជាពលរដ្ឋជាច្រើនបានចូលរួមតាមរយៈការបរិច្ចាគថវិកាក្នុងថ្ងៃខួបកំណើតរបស់ពួកគេឬជាការរៀបចំសកម្មភាពមនុស្សធម៌របស់ជនណាម្នាក់ឬក្រុមហ៊ុនឯកជននានាផងដែរដែលទាំងនេះសុទ្ធសឹងតែជាចលនានៃការចូលរួមបំផុសស្មារតីរួមគ្នាសូមជម្រាបជូនថាយុទ្ធនាការ10,000រៀល10,000នាក់សម្រាប់កុមារនៅកម្ពុជាជាយុទ្ធនាការប្រចាំឆ្នាំរបស់មូលនិធិគន្ធបុប្ផាកម្ពុជាដើម្បីគាគោថវិកាក៏ដូចជាបំផុសស្មារតីខ្មែរជួយខ្មែររួមគ្នារក្សានិរន្តរភាពនៃកិច្ចដំណើរការរបស់មន្ទីរពេទ្យគន្ធបុប្ផាក្នុងឆ្នាំ2024នេះយុទ្ធនាការ10,000រៀល10,000នាក់សម្រាប់កុមារកម្ពុជានេះមានរយៈពេល1ខែពេញដែលបានប្រតិផ្ដាមឡើងដោយលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតប្រធានកិត្តិយសនៃមូលនិធិគន្ធបុប្ផាកម្ពុជាកាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2024កន្លងទៅនេះពីនាងខ្ញុំអ៊ីសាហាសនា PNN ភ្នំពេញ